អូសម្បត្តិចៅក្រមតែបាត់ហ្នឹងកាលនឹងខ្ញុំច្រៀងវាមិនកាយវិការដល់ប៉ុណ្ណឹងទេស្រាប់តែនៅអ៊ីស្រុកខ្មែរនោះនារីច្រៀងទៅទៀតបាទឈ្មោះស្រីអូនហើយគេច្រៀងហ្នឹងគេលេងខ្លាំងពេកដល់អញ្ចឹងទៅគេសម្បត្តិបាត់ហ្នឹងហើយវាគេមកសំភារខ្ញុំមែនហើយវិញខ្ញុំថាខ្ញុំឈប់ច្រៀងដប់ឆ្នាំហើយខ្ញុំនៅអាមេរិកនោះតាគេច្រៀងមិនចេះស្ដាប់ សុំច្បាប់ចៅក្រុមយកស្រូវទៅបុកបុកអូនបុកលេងសិតតែចឹងគេមិនខាត់គាត់ខ្លួនឯងស្រីទៀតបុកបុកអាហ្នឹងខ្ញុំនិយាយរឿងមួយទៅហ៊ានម៉ារីនពួកម៉ាក់អាមួយទៅហ៊ានជើងគោកមួយគេទៅរៀនទៅហ៊ានម៉ារីនហ្នឹងគេទៅហាត់ CE គេហ្នឹងនៅក្នុងសមុទ្រអញ្ចឹងគឺថាឡោកសមុទ្រអីហ្នឹង ដល់ឡើងចឹងវាចប់6ខែវាមកវិញវាដឹងថ្ងៃត្រូវមកអាទិហានជើងគោកនេះគេមានប្រពន្ធហើយបាទនោះវានៅកំឡោះដើមមកដល់កប៉ាល់មកដល់វាចង់អួតអាទិហានជើងគោកនេះចាប់គេស្ពាយសាកដងគេដើរមកយល់ចឹងយល់ជិតយល់ខ្លួនអានោះថាម៉េចអ่ะអូយ6ខែហើយគិតមើលអានៅលើសមុទ្រវាអលោកក៏អលោកអញពលអលោកយល់ចឹងហ่ะ អនុថាអេ6ខែឲ្យដើរយល់ចឹងអញនៅជាមួយប្រពន្ធអញ2ឆ្នាំបើចឹងអញដើរចេះបាត់ហើយចានោះដើរត្រង់ភ្លឹងវិញបាទឥឡូវសុំបាត់តាមសំណពរចុះសុំបាត់ចុះបាទឡើងមក បាទតិចទៀតបានវាយគ្នាខ្ញុំសូមជម្រាបអញ្ចេះនៅស្វៀនម៉ាញឲ្យខ្ញុំ100 ឡាឲ្យសុំពឹងថាបងប្អូនទាំងអស់ដែលសុំគាត់ទៅជាងតាមផ្ទះវិញហើយគាត់ឲ្យខ្ញុំ100ហើយខ្ញុំមិនដឹងថាបងប្អូនព្រួយស្អីហ៎យ៉ាព្រួយស្អីដែលយូរជួលទៅចេះតាមផ្ទះហ្នឹងហ្គេក៏បានឃើញចកេះមិញញាប់ល្អណាអូខេអរគុណច្រើន